សួស្តីអូនតាណាចាសួស្តីយេគេទៅណាជារៀងរបស់គេចេះមកសួរគេអីត្រង់អើយត្រអែមស្រីត្រង់ដើរលឿនដូចហងតើស្រុកប្រញាប់ទៅណាសោះមិនដែរនៅថាស្រអែមទៀតអើយត្រអែមស្រីត្រង់ដើរលឿនដូចហងតើស្រុកប្រញាប់ទៅណាបងសុំសួរព្រួងបងមានការបងសុំសួរព្រួងបងមានការសូកែតបសើជីវិតមានការយ៉ាងណាដែរឆ្លើយមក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 បងឃើញស្រីនាងដើរតែឯងបងខ្លាចបងវិញបងទៅលេងណាត្រីគួយលេងតែបងឃើញនាងដើរតែឯងបងខ្លាចវងវែងទឹកបងទួលេងណាត្រីស្នេហ៍ខ្ញុំធំហើយមិនមែនក្មេងទេខ្ញុំធំហើយមិនមែនក្មេងទេខ្ញុំមែនឬស្នេហ៍តើអូនអាយុប៉ុន្មានហើយឆ្លើយមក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 តាំងតែពីតើរហូតដល់ធំតាំងតែក្រមុំមានអ្នកក៏សួរខ្ញុំដែរពីតើរហូតដល់ខំពេញវ័យក្រមុំនៃណាក៏សួរខ្ញុំដែរឥឡូវបងសួរអើយខ្ញុំឆ្លើយឆ្លើយមកភ្លាមរៀនចាំស្ដាប់ហើយឆ្នាំនេះបងអើយអូនអាយុ31ឆ្នាំឆ្ងាញ់មែនឆ្ងាញ់មែនឆ្ងាញ់មែនឆ្ងាញ់ទៀតចាស់ហើយឆ្ងាញ់មែនឆ្ងាញ់មែនត្រង់អើយត្រអែមស្រីត្រង់ដើរលឿនដូចហងតើត្រង់ប្រញាប់ទៅណាត្រង់អើយត្រអែមស្រីត្រង់ដើរលឿនដូចហងតើត្រង់ប្រញាប់ទៅណាបងសុំសួរព្រួងបងមានការបងសុំសួរព្រួងបងមានការសូកែតាមសើជីវិតមានការយ៉ាងណាដែរឆ្លើយមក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 បងឃើញត្រីដើរតែបងខ្លាចវងវែងទៅបងសួរលេងត្រីស្នេហ៍បងឃើញត្រីដើរតែបងខ្លាចវងវែងទៅបងសួរលេងត្រីស្នេហ៍ខ្ញុំធំហើយមិនមែនក្មេងទេខ្ញុំចាស់ហើយមិនមែនក្មេងទេខ្ញុំមែនឬស្នេហ៍តើអូនអាយុប៉ុន្មានហើយចំរើនមកឆ្លើយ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 មកតាំងតែពីតើរហូតដល់ធំពេញវ័យក្រមុំមិនដែលមានអ្នកណាសួរឡើយតាំងតែពីតើរហូតដល់ធំពេញវ័យក្រមុំមិនដែលប្រណាសួរខ្ញុំឡើយមានតែបងសួរអើយអូនឆ្លើយឆ្លើយមកភ្លាមរៀមចាំស្ដាប់ហើយចាំស្ដាប់បងអើយអូនអាយុ31ឆ្នាំឆ្ងាញ់មែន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 កុំកោបងណាមិនកោបទេប៉ុណ្ណាអាយុពេកអូខេបាយបាយអូខេ